ណាអានេះគឺខ្ញុំមិនវែកញែកទៅឆ្ងាយអីវែងជាតិទេគាត់ថាសូមឲ្យបងប្អូនយើងពិចារណាទៅថាយើងមានគោលការណ៍រួបរวมគ្នានឹងគឺច្បាស់លាស់ណាស់ណាឲ្យបានទូលំទូលាយជាកម្លាំងមួយហើយយើងយល់ថាមានតែការសាមគ្គីការរួបរวมនឹងទៅជាចលករមួយដែលរុញច្រានឲ្យគណៈបកប្រជាធិបតេយ្យណាប្រជាធិបតេយ្យនឹងទទួលជ័យជំនះបានហើយយើងអាចជួយស្រោចស្រង់ប្រទេសជាតិយើងបានបើយើងមិនបានធ្វើឲ្យមានការបែកខ្ញែកគ្នាហ្នឹងគឺតែមិនដល់គោលដៅទេយើងដឹងច្បាស់ណាស់ប៉ុន្តែគណៈដែលថាស្រេចតែរូបរួមនោះគឺគាត់បានតែប៉ុណ្្នឹងទេគឺគាត់មិនបានបង្ហាញពីចំហច្បាស់លាស់ក្នុងការរួបរួមទេបានតែស្រែកបានតែថាប៉ុណ្្នឹងទេអានេះគឺសូមជម្រាបឲ្យលោកអស់លោកយល់ឲ្យច្បាស់ហើយពិនិត្យមើលអេរិយាបថអ្នកដែលស្រែកបន្ថែមតទៅទៀតទៅថាតើការស្រែករបស់គាត់នឹងឲ្យចំណេញគណៈប្រជាធិបតេយ្យឬចំណេញឲ្យម្ខាងទៀតអាហ្នឹងគឺថាសូមពិចារណាទាំងអស់គ្នាបាទសូមអរគុណដោយសារសំណួរនៅអូសិនថាបន្ថែមបន្តិចមួយទៀតលោកដែលរឿងលើកពីរឿងដីសម្បទាន99ឆ្នាំ99ឆ្នាំនេះជាគ្រោះថ្នាក់សម្រាប់ជាតិយើងខ្លាំងមែនទែនដែលយើងមើលឃើញហើយពេលខ្លះគាត់លើកឡើងហ្នឹងមិនបានពិចារណាឲ្យវែងឆ្ងាយទេយុទ្ធសាស្ត្រដូចយើងធ្វើដីសម្បទានជាមួយយួនឥឡូវនេះយួនកាន់កាប់នៅស្រុកខ្មែរច្រើនមែនទែនឃើញណាច្រើននោះច្រើនមែនទែនយើងមើលឃើញតាំងព្រៃតាំងកៅស៊ូតាំងភ្លើងតាំងយិនហោះតាំងស្អីគ្រប់បែបសពយ៉ាងទាំងអស់គឺវិនិយោគទាំងអស់ហ្នឹងកាលណាប្រទេសជាតិខាងដែលយួនហើយជាពិសេសដូចកៅស៊ូដីទល់ព្រំដែនហ្នឹង99ឆ្នាំកម្មករយួនមកធ្វើអីចឹងហើយដែលឆ្លើយថាទៅក្រោយគាត់យល់គាត់ច្បាស់គាត់ឆ្លាតអីហ្នឹងវាមិនទាន់ប្រកបទេពីព្រោះកាលសម័យជ័យជេដ្ឋាទី2យើងដឹងឯឆ្នាំ1618ពេលដែលរៀបការជាមួយកូនស្ដេចយួនងៀនសៃវឿងណាដែលបានជាភរិយាជាព្រះមហេសីរបស់ស្ដេចជ័យជេដ្ឋាទី2ហ្នឹងពេលនោះគ្រាន់តែសូមឲ្យខ្ចីកន្លែងទីក្រុងព្រៃនគរទៅជាទីគ្រឹះស្ថានជំនួញប៉ុណ្្នឹងទេណាដល់ក្រោយមកពឺជនជាតិយួននឹងទៅបន្តបន្ទាប់ដល់ច្រើនច្រើនដល់ទីបំផុតទៅដេញអត់ចេញទេហើយពេលនោះមិត្តភាពយួនខ្មែរនឹងល្អល្អមែនទែនពីព្រោះស្ដេចខ្មែរទៅកូនផ្សារស្ដេចយួនផងអញ្ចឹងអ្នកណាប៉ះពាល់មិនបានទេមិត្តភាពល្អអឿនល្អណាស់ហើយទឹកដីនៅពេលនោះគឺមិនបាតទេល្អមែនទែនអាណាប៉ុន្តែដល់ក្រោយបាត់ជ័យជេដ្ឋាទី2លោកសកុតទៅអាហ្នឹងមិនកម្ពុជាក្រោមបាត់ទាំងមូលយួនមិនទៅនៅពេញស្រុកស្រុកខ្មែរដូចគ្នាអញ្ចឹងដែរពេលសម័យនេះអស់លោកហឺហាហើយអុកញ៉ាឧត្តមមន្ត្រីផុតលេខសម្ដេចពេលពេញអីអញ្ចឹងទៅបណ្ឌិតស្អេកស្កាស់ហ្នឹងអាណាវិឡាឡានរាប់អស់ប៉ុន្តែបើអស់ចំណងយើងតទៅទៀតក្រោយទៅទៀត10 20ឆ្នាំទៅ90ឆ្នាំតទៅទៀតនៅបៀបបែបហ្នឹងមើលតើឥឡូវរាល់ថ្ងៃនេះអត់តបើយួនប្រមាណទេនៅស្រុកខ្មែរតើវាទៅយ៉ាងម៉េចវិញអាហ្នឹងប្រវត្តិសាស្ត្រចាស់ហើយឲ្យងាកមើលទៅប្រវត្តិសាស្ត្រចាស់ទឹកដីខ្មែរបាត់បង់ដោយសារបែបហ្នឹងណាអញ្ចឹងខ្ញុំថាវាគ្មានអីប្រែប្រួលគ្មានអីខុសប្លែកទេប្រវត្តិសាស្ត្រដដែលដដែលហ្នឹងហើយបើយើងមិនបានមើលមិនបានសិក្សាពីប្រវត្តិសាស្ត្រចាស់ហើយយើងឃើញតែទឹកលុយឃើញតែដុល្លារចង់តែបានបែបនេះខ្ញុំថានឹងគ្រោះថ្នាក់ដល់ប្រទេសជាតិយើងធ្ងន់ធ្ងរណាស់អាណាអញ្ចឹងហើយសូមឲ្យលោកដោយលោកលើកឡើងហ្នឹងខ្ញុំមានការរីករាយថាឥឡូវឃើញ61ឆ្នាំនៅកម្ពុជាក្រោមគេធ្វើឲ្យយើងសង្គ្រាមស្រុកខ្មែររហូតអត់មានឱកាសដើម្បីទាមទារទឹកដីមកវិញផងហ្នឹងរវល់ប្រកាប់ប្រចាក់គ្នាហ្នឹងអូបលាយរហូតដល់ពេលហ្នឹងឥឡូវយើងបានកំណត់ទាំងព្រំដែនថែមទៀតផងអានេះជាការសោកស្ដាយមួយបំផុតចំពោះជាតិយើងដែលវាចេះតែរីករាលបាត់បន្តិចម្ដងបន្តិចម្ដងតាំងពីមហាអំណាចឥឡូវដល់ទៅជាប្រទេសមួយដ៏តូចបំផុតនៅក្នុងតំបន់យើងនេះបាទនេះគឺជាការចាប់ផ្សាយឡើងវិញរបស់កម្មវិធីពន្លឺភ្លើងទៀនបាទដោយសារនីតិយើងនៅសល់2នាទីទៀតសូមជូន2នាទីទៀតសម្រាប់ផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាក្រុមប្រឹក្សាឃុំសង្កាត់ដោយសារថ្ងៃនេះប្រធានបទយើងនិយាយពីទូនាទីក្រុមប្រឹក្សារាជធានីខេត្តក្រុងអញ្ចឹងសូមអញ្ជើញជចុងក្រោយបាទសូមអរគុណហើយខ្ញុំនៅចុងក្រោយនេះគឺសូមជូនជាយោបល់អនុសាសន៍ក៏ដូចជាផ្ដាំផ្ញើដល់បងប្អូនអស់លោកឯកឧត្តមទាំងអស់ជាក្រុមប្រឹក្សាកុំឲ្យមានការអស់សង្ឃឹមណាទោះបីជាយើងតវ៉ាមិនបានក៏ប្រជារាស្ត្រលោកដឹងអំពីទឹកចិត្តរបស់យើងឧត្តមគតិរបស់យើងការពារលោកដែរអញ្ចឹងនៅពេលដែលយើងមើលសម្លឹងឃើញនៅអ្វីដែលជាប្រយោជន៍របស់ជាតិប្រយោជន៍ពីពលរដ្ឋនៅក្នុងមូលដ្ឋានរបស់យើងយើងត្រូវតែបញ្ចេញយោបល់ត្រូវតែការពារជាដាច់ខាតហើយសូមឲ្យកិច្ចប្រជុំឲ្យលេខាធិការកត់នៅកំណត់ហេតុនឹងឲ្យបានច្បាស់នៅរាល់អនុសាសន៍នៅរាល់យោបល់របស់យើងដែលលើកឡើងដើម្បីការពារជាពលរដ្ឋហ្នឹងឲ្យបានច្បាស់លាស់កុំឲ្យបាត់ហើយយើងថត់ចម្លងទៅចែកប្រជាពលរដ្ឋឲ្យលោកដឹងថាយើងបានធ្វើចំពោះ ការពារផលប្រយោជន៍របស់ជាតិជាងដែរហ្នឹងទី1ទី2ចំពោះប្រជាពលរដ្ឋលោកត្រូវឲ្យសូមឲ្យលោកយល់ថាក្រមប្រឹក្សាស្ថាប័ននេះជាស្ថាប័នមួយថ្មីហើយស្ថាប័នក្រមប្រឹក្សាជាស្ថាប័នមួយដែលជួយដល់ប្រជាពលរដ្ឋខ្មែរទូទៅនៅតាមទូទាំងប្រទេសនៅតាមមូលដ្ឋានរបស់ខ្លួនដូចជានៅខេត្តទៅតាមខេត្តទៅតាមខណ្ឌតាមស្រុកតាមក្រុងទាំងអស់អញ្ចឹងបើមានបញ្ហាអ្វីបងប្អូននឹងធ្វើពាក្យដាក់បណ្ដឹងមកប្រធានក្រមប្រឹក្សាហើយយើងចម្លងជូនសមាជិកក្រុមប្រឹក្សាដើម្បីឲ្យបានដឹងនិងលើកឡើងក្នុងកិច្ចប្រជុំដើម្បីធ្វើសេចក្តីសម្រេចជួយដល់បងប្អូនយើងហើយបើសិនណាបងប្អូនយើងមិនបានបំពេញតួនាទីនឹងទេតែងតែទៅរកគណៈអភិបាលគឺអ្វីដែលធ្លាប់ធ្វើមានគឺតែងតែដដែលតែប៉ុណ្្នឹងអត់មានអ្វីប្រែប្រួលទេណាហើយចំពោះការរួបរួមអីទាំងអស់ហ្នឹងគឺសូមឲ្យបងប្អូនពិចារណាមើលនៅតែស្ដែងថាចំពោះគណៈបកសំរងស៊ីគឺមានគោលជំហរច្បាស់លាស់នៅក្នុងការរួបរួមដោយឥតលក្ខខណ្ឌណាទោះក្នុងរូបភាពណាក៏ដោយមិនសំខាន់សំរងស៊ីធ្វើប្រធានមិនសំខាន់ធ្វើនាយករដ្ឋមន្ត្រីទេឲ្យតែមានការរួបរួមស្រស់ស្រួលគ្នានិយាយដើម្បីផលប្រយោជន៍ជាតិពិតប្រាកដដើម្បីឈ្នះអានឹងគឺថាដើម្បីជួយស្រោចស្រង់ប្រទេសជាតិបានគឺយើងរួបរួមគ្រប់កលៈទេសៈគ្រប់ពេលវេលាដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ហើយយើងមិនបានវាយប្រហារឆ្លើយតបនៅណាមួយដើម្បីជាឱកាសដ៏ចំណេញទៅដល់គណៈបក្សផ្សេងនេះបាទសូមអរគុណលោកខេត្តថាបាទនៅពេលនេះដោយសារតែការផ្សាយបានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមបញ្ចប់កម្មវិធីតែត្រឹមប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះលោកខេត្តថាសមាជិកក្រុមប្រឹក្សារាជធានីរបស់គណៈបក្សសំរងស៊ីដែលបានចំណាយពេលវេលាមកធ្វើជាវាគ្មិននៅក្នុងថ្ងៃសៅរ៍នេះបាទសូមអរគុណចំពោះបងប្អូនមិត្តអ្នកស្ដាប់ដែលបានតាមដានស្ដាប់រហូតពីដើមទីរហូតមកដល់ទីបញ្ចប់និងសូមអភ័យទោសចំពោះបងប្អូនដែលបានចេញចូលរួមហើយមិនបានទទួលទូរស័ព្ទឲ្យបានគ្រប់គ្នាប៉ុន្តែយើងនឹងជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយទៀតបាទនៅពេលនេះខ្ញុំបាទព្រំវិស្នាជាអ្នកសម្របសម្រួលរួមជាមួយនឹងវាគ្មិនលោកថៃសិដ្ឋាសូមលំអរកាយគ្រប់លាតែត្រឹមប៉ុណ្ណេះសូមអរគុណបាទសូរិយារៀបរលត់ផុតទៅហើយមេត្តាឆ្លើយប្រាំសងសាខ្ញុំឲ្យដឹងផងសូរិយាទៀបរៀបអបរងគុណលោកអ្នកនាងនិងបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីពន្លឺភ្លើងទៀនដែលលោកអ្នកនាងបានតាមដានស្ដាប់នាពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកតាមដានស្ដាប់នៃការផ្សាយកម្មវិធីពន្លឺភ្លើងទៀនជារៀងរាល់ថ្ងៃតាមរយៈវិទ្យុសំបុកឃ្មុំ FM 105នៅវេលាម៉ោង12ថ្ងៃត្រង់ដល់ម៉ោង1រសៀលនិងតាមរយៈវិទ្យុមហានគរ FM 93.5ចាប់ពីម៉ោង6ល្ងាចរហូតដល់ម៉ោង7យប់ហើយប្រសិនបើលោកអ្នកខកខានមិនបានតាមដានស្ដាប់កម្មវិធីពន្លឺភ្លើងទៀនតាមរយៈវិទ្យុទាំងពីរខាងលើសូមអញ្ជើញតាមដានស្ដាប់តាមរយៈគេហទំព័រ www.somrangsyparty.org អង្គុយស្រមៃឃើញថ្លៃជានិច្ចករសាត់ឆ្ងាយបាត់ទៅហើយអូនអើយបងនៅចងចាំមិនភ្លេចកម្មវិធីពន្លឺភ្លើងទៀនរងចាំទទួលនៅការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយដែលប៉ះពាល់ដល់បញ្ហារស់នៅប្រចាំថ្ងៃរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ092 69 79និង41 ត្រង់អស់ស្រីក្នុងលោកមិនងាយនឹងរកដូចអូនឡើយណាកម្មវិធីពន្លឺភ្លើងទៀនសូមអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរស្នេហាជាតិទាំងអស់ចូលរួមជាមួយគណបក្សសំរងស៊ីនៅក្នុងការកសាងនិងអភិវឌ្ឍសង្គមឲ្យបានជឿនលឿនប្រកបដោយចីរភាពតម្លាភាពសមធម៌និងយុត្តិធម៌កម្មវិធីពន្លឺភ្លើងទៀនសូមថ្លែងអំណរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកសូមគោរពលា